អ្នកជំនាញក្នុងវិស័យទេសចរបានវាយតម្លៃថាប្រសិនបើកម្ពុជាអាចអនុវត្តឲ្យបានពេញលេញនៅផែនការយុទ្ធសាស្ត្ររបស់ខ្លួនដែលបានដាក់ចេញសម្រាប់ជំរុញនិងស្ដារវិស័យទេសចរនោះវិស័យទេសចររបស់កម្ពុជានឹងអាចមានភាពល្អប្រសើរជាងពេលបច្ចុប្បន្នជាក់ស្ដែងដូចជាតាមរយៈការដាក់ចេញនៅយន្តការឆ្នាំទស្សនាខេត្តសៀមរាប2024ជាដើមអ្នកជំនាញចោទជាសំណួរថាតើអ្វីខ្លះជាគោលនយោបាយសម្រាប់អនុវត្តយន្តការនេះហើយតើកម្ពុជាបានផ្សព្វផ្សាយអំពីយន្តការនេះទៅកាន់ពិភពលោកបានក្នុងកម្រិតណាហើយតទៅនេះក្រុមការងារខេមរនេះលំអិតនៅរឿងរ៉ាវនេះដូចតទៅរដ្ឋាភិបាលយើងមានគោលនយោបាយអីខ្លះហើយលោកធួនស៊ីណានប្រធានសមាគមទេសចរអាស៊ីប៉ាស៊ីហ្វិកកម្ពុជាគូសបញ្ជាក់ថាបើទោះបីជាស្ថានភាពវិស័យទេសចរកម្ពុជានៅឆ្នាំ2024នេះហាក់មានភាពល្អប្រសើរជាងឆ្នាំ2023ក៏ពិតមែនតែវិស័យទេសចរកម្ពុជានៅតែមានសន្ទុះយឺតនៅឡើយបើធៀបនឹងមុនពេលមានវិបត្តិ COVID-19 កត្តាដែលជំរុញឲ្យវិស័យទេសចរកម្ពុជានៅតែស្ថិតក្នុងស្ថានភាពមិនទាន់ល្អប្រសើរឡើងវិញនេះត្រូវបានអ្នកជំនាញរូបនេះវាយតម្លៃថាអាចមកពីកម្ពុជាមិនទាន់បានធ្វើទីផ្សារទេសចររបស់ខ្លួនឲ្យបានទូលំទូលាយនិងមានប្រសិទ្ធភាពក្នុងការទាក់ទាញភ្ញៀវទេសចរអ្នកជំនាញរូបនេះក៏សម្គាល់ឃើញថាយន្តការឆ្នាំទស្សនាសៀមរាប2024ដែលរដ្ឋាភិបាលកម្ពុជាបានដាក់ចេញដើម្បីទាក់ទាញភ្ញៀវទេសចរកាលពីកន្លងទៅហាក់មិនទាន់មានផ្លែផ្កាគួរឲ្យកត់សម្គាល់នោះទេតើការផ្សព្វផ្សាយនៃយន្តការនេះទៅកាន់ពិភពលោកសម្រាប់បានក្នុងកម្រិតណាហើយហើយអ្វីជាយុទ្ធសាស្ត្រទាក់ទាញសម្រាប់យន្តការនេះនេះគឺជាការចោទជាសំណួររបស់លោកធួនស៊ីណានរដ្ឋាភិបាលយើងមានគោលនយោបាយអីខ្លះហើយនៅក្នុងការទាក់ទាញភ្ញៀវទេសចរអន្តរជាតិអានឹងយើងសំណួរទី1ដែលយើងទៅសួរបាទយើងនិយាយពី visit year សៀមរាប2024អ្វីដែលជាគោលនយោបាយហើយយើងបានផ្សព្វផ្សាយហើយឬនៅឥឡូវ2024ខែ5បាទអញ្ចឹងយើងនៅសល់ប្រមាណខែទៀតដាច់7ខែទៀតយើងដាច់បាទអញ្ចឹងមកដល់ថ្ងៃនេះយើងបានផ្សព្វផ្សាយអីទៅកាន់ពិភពលោកពិភពលោកបានដឹងពីផែនការ visit year សៀមរាបនឹង2024នឹងអត់អានឹងជាសំណួរមួយដែលខ្ញុំចង់សួរហើយមានគោលនយោបាយផ្សេងទៀតដែលតេទៀងដែលធ្វើឲ្យគាត់នៅលឺថា visit Cambodia នេះធ្វើឲ្យគេនឹងចាប់អារម្មណ៍បាទជាចំណុចដែល unique point ដែលធ្វើគេចាប់អារម្មណ៍យើងមានហើយឬនៅយើងអត់តមានទេអានឹងគឺយើងអត់តមានទេបាទអានឹងយើងខ្ញុំចង់និយាយដោយសង្ខេបនៅផ្នែករដ្ឋចុះនៅផ្នែកឯកជនវិញមួយថ្ងៃមួយថ្ងៃគឺយើងនៅសងំតែក្នុងផ្ទះហើយយើងរងចាំតែគេមកគោះទ្វារផ្ទះយើងយើងរងចាំតែគេមកគោះទ្វារផ្ទះយើងបាទហើយយើងលោថាយើងអត់ភៀវអានឹងរឿងមួយដែលកើតចេញមកពីខាងឯកជនបាទឯកជននេះខ្ញុំនិយាយមិនមែនទាំងអស់ទេអ្នកដែលមានភាពឆ្លាតវៃអ្នកដែលមានសមត្ថភាពគេចេញបាទគេចេញជាពិសេសក្រុមហ៊ុនបើយើងនិយាយពីក្រុមហ៊ុនទេសចរដែលដឹកនាំដែលពួកបរទេសគេដឹកនាំគេដើររហូតបាទភៀវគេនៅមានរហូតបើតាមអ្នកជំនាញរូបនេះផែនការសម្រាប់អភិវឌ្ឍនិងជំរុញវិស័យទេសចរកម្ពុជាបច្ចុប្បន្នគឺក្រសួងទេសចរបានដាក់ចេញជាច្រើនតាំងពីរដ្ឋមន្ត្រីអាណត្តិមុនក៏ដូចជារដ្ឋមន្ត្រីអាណត្តិថ្មីនេះផងដែរក៏ប៉ុន្តែការយកផែនការទាំងអស់នោះមកអនុវត្តឲ្យបានពេញលេញនោះអ្នកជំនាញរូបនេះអះអាងថាគឺហាក់នៅមិនទាន់មាននៅឡើយនោះទេដូច្នេះហើយលោកជឿជាក់ថាប្រសិនបើក្រសួងទេសចរអាចអនុវត្តឲ្យបានពេញលេញទៅតាមផែនការរបស់ខ្លួននោះប្រកបណាស់ស្ថានភាពវិស័យទេសចររបស់កម្ពុជានឹងអាចផ្លាស់ប្ដូរងើបឡើងវិញបានលឿនជាងនេះយ៉ាងណាមិញលោកធួនស៊ីណាន
ក៏បានស្នើឲ្យរដ្ឋាភិបាលបង្កើនកញ្ចប់ថវិកាសម្រាប់ផ្សព្វផ្សាយវិស័យទេសចរសម្ដៅជួយជំរុញឲ្យវិស័យនេះកាន់តែមានភាពរីកចម្រើនបន្ថែមទៀតត្រឡប់ទៅក្នុងអាណត្តិទី6វិញផែនការរដ្ឋមន្ត្រីចាស់របស់ក្រសួងទេសចរគឺរដ្ឋមន្ត្រីថោមខុនមានផែនការច្រើនមែនទែនបាទនៅក្នុង master plan សម្រាប់អភិវឌ្ឍវិស័យទេសចរបើសិនជាយើងអាចយកផែនការទាំងអស់នោះយកមកអនុវត្តបាទមានន័យថាគឺយើងបើបានអនុវត្តដោយពេញលេញបាទបាទបានអនុវត្តដោយពេញលេញគឺយើងអាចផ្លាស់ប្ដូរស្ថានភាពបានច្រើនខ្ញុំនិយាយនេះមិនមែនមានន័យថារដ្ឋមន្ត្រីថ្មីលោកមិនមានគំនិតរបស់លោកទេពីពលរដ្ឋមន្ត្រីថ្មីក៏ខ្ញុំឃើញការប្រឹងប្រែងរបស់លោកបាទខ្ញុំឃើញការប្រឹងប្រែងរបស់លោកខ្ញុំឃើញលោកក៏មានយន្តការនិងផែនការរបស់លោកដែរក៏ប៉ុន្តែខ្ញុំនៅតែនិយាយតដែរយើងធ្វើឲ្យបានច្រើនជាងការនិយាយពីព្រោះរហូតដល់សប្តាហ៍ថ្ងៃនេះយើងអត់តាន់បានធ្វើអីទេបាទអត់តាន់បានធ្វើអីខ្ញុំដឹងដោយសារតែរដ្ឋាភិបាលមានកិច្ចជាប់ថវិកាតិចទៅលើវិស័យទេសចរអញ្ចឹងខ្ញុំសូមសំណូមពរយ៉ាងទទូចថារាជរដ្ឋាភិបាលគួរតែពិចារណាឡើងវិញដាក់កិច្ចជាប់ឲ្យបានច្រើនតិចនៅក្នុងការផ្សព្វផ្សាយកិច្ចជាប់ក្នុងការផ្សព្វផ្សាយវិស័យទេសចរនៅកម្ពុជាហ្នឹងបាទពីព្រោះការផ្សព្វផ្សាយគោលដៅទេសចរមួយយើងអត់អាចក្រាន់តែអង្គុយប្រជុំក្នុងការិយាល័យមួយថ្ងៃប្រជុំផឹកប្រជុំល្ងាចប្រជុំហើយយើងអត់យកអា deliver ពីអាផែនការរបស់យើងឲ្យទៅជា action ណាបាទយើងអត់បានទៅជា action អាហ្នឹងគឺយើងវានៅតែជាផែនការសូមជម្រាបថានៅក្នុងរយៈពេល5ខែដើមឆ្នាំ2024នេះកម្ពុជាស្របទាញភ្ញៀវទេសចរបរទេសបានចំនួនជាង 2,600,000 នាក់មានការកើនឡើងប្រមាណ 22% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនប៉ុន្តែចំនួននេះមានការថយចុះជាង 8% បើធៀបនឹងមិនទាន់មានវិបត្តិ COVID-19